បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ថ្ងៃនេះវិលត្រឡប់ជួបជាមួយនឹងខ្ញុំបាទសុផាទៀតហើយបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយគឺចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីការធ្វើនៅប៊ូតុង Subscribe ហើយឡើយកុំឲ្យខាតពេលវេលាយូរបងប្អូនសូមចុចដូចរូបនឹងមួយមកដាក់មួយអូខេហើយឥឡូវកុំឲ្យខាតពេលវេលាយូរសូមបងប្អូនទៅតាមដានទស្សនាជាមួយនឹងខ្ញុំបាទដូចតទៅបាទជាដំបូងបងប្អូនចូលទៅក្នុងកម្មវិធីមួយគឺ YouTube បងប្អូន download កម្មវិធីនឹងមួយដាក់ក្នុងទូរស័ព្ទដៃមកហើយបងប្អូនចូលទៅក្នុង YouTube បងប្អូនដើម្បីអីគឺដើម្បីធ្វើការ download នៅ screen green screen ដែលយើងហៅថា green screen ឬយើងហៅថាប៊ូតុងអញ្ចឹងបងប្អូនចូលកន្លែង search បាទនៅពេលដែលបងប្អូនចូលកន្លែង search បងប្អូនចុចពាក្យថាប៊ូតុង subscribe បងប្អូនចុចពាក្យថាប៊ូតុង subscribe បាទនៅពេលដែលបងប្អូនចុចពាក្យថាប៊ូតុង subscribe រួចរាល់ហើយគឺយើង search បាទនៅពេលដែល search នេះគឺជាទម្រង់ green screen មានន័យថាយើងចង់បានប្រភេទមួយណាទម្រង់បែបណាដែលបងប្អូនចូលចិត្តដែលបងប្អូនស្រឡាញ់គិតថាដាក់ទៅស្អាតនៅក្នុង YouTube របស់បងប្អូនអាច download វាបានហើយការ download នេះគឺយើង download នៅតាម YouTube ខ្ញុំពេញចិត្តនៅទម្រង់បែបហ្នឹងអញ្ចឹងខ្ញុំ select លើហ្នឹងហើយខ្ញុំ download នោះចុចកន្លែងពណ៌ខៀវបាទនៅពេលដែលបងប្អូនចុចពណ៌ខៀវនឹងហើយគឺវាក៏បានធ្វើការ process download បាទនៅពេល download គឺយើងកលេចមកក្រោមបន្តិចយើងនឹងឃើញពណ៌ខៀវនឹងយើងចុច download មកបាទនៅពេលដែលយើងចុច download ហើយគឺវាបានជោគជ័យនៅពេលដែលយើងជោគជ័យហើយគឺយើងចូលទៅក្នុងកម្មវិធីមួយទៀតដែលយើងហៅថា Master បាទគឺយើងចូលទៅក្នុងកម្មវិធី Master ហ្នឹងមកអូខេបាទនៅពេលដែលយើងចូលទៅក្នុងកម្មវិធី Master ហ្នឹងហើយគឺយើងត្រូវមានន័យថាធ្វើការកាត់ធ្វើប៊ូតុង Subscribe ដែលខ្ញុំបានបង្ហាញនឹងបាទអញ្ចឹងបងប្អូនយកទម្រង់ 16x9 ណាសម្រាប់ YouTube បាទនៅពេលដែលវាលោតទម្រង់មកបែបហ្នឹងហើយគឺបងប្អូនត្រូវជ្រើសរើសវីដេអូឬក៏យើងហៅថា background គឺយើងយក medium បាទនៅពេលដែលបងប្អូនយក medium បងយើងយកពាក្យថា background កន្លែងហ្នឹង background គឺយើងយកផ្ទៃមួយណាដែលយើងស្រឡាញ់ពេញចិត្តបាទអញ្ចឹងយើងគ្រីសមកអូខេនេះគឺវាលោតផ្ទៃពណ៌សអញ្ចឹងបងប្អូនយកដៃទៅចុចលើផ្ទៃនឹងតិចមកហើយយើងអូសវាមកយើងចង់បានប្រហែលវិនាទីប្រហែលកុំដាក់ដល់1នាទីគឺយើងដាក់ត្រឹមតែ50វិនាទីអីបានដែរបាទបន្តមកទៀតយើង select ពណ៌គឺខ្ញុំលើកទឹកចិត្តឲ្យបងប្អូនគឺយកពណ៌ត្រចេកគឺយើងហៅថា green បាទគឺយើងយកពណ៌ត្រចេកហ្នឹងមកបាទនៅពេលដែលយើងយកពណ៌ត្រចេកហ្នឹងហើយគឺយើងយកកន្លែង media នឹងទៅដែរហើយបងប្អូនយកកន្លែង layer យើងយក background ទៀតមានន័យថាយើងយក background ដើម្បីដាក់ពណ៌សយើងយកពណ៌សយើងពង្រីកវាឲ្យវាធំបន្តិចមកបាទនៅពេលដែលយើងពង្រីកវាធំទំហំផ្ទៃប៉ុណ្ណឹងហើយគឺយើងចុចកន្លែង crop មានន័យថាយើងកាត់អញ្ចឹងយើងយកដៃទៅចុចកន្លែង game នឹងអូសមកក្រោមបន្តិចមកហើយយើងអូសឲ្យវាមានតម្រងថាមិនធំពេកក៏វាមិនទូចពេកដើម្បីយើងដាក់រូបភាពមានន័យថាដាក់ logo ហើយនឹងដាក់ឈ្មោះនៅ channel របស់យើងបាទបន្តមកទៀតបងប្អូនយកដៃទៅចុចលើកន្លែងពណ៌សហ្នឹងបងប្អូនបើកប៊ូតុងហ្នឹងមានន័យថា animation ឬក៏យើងអាចហៅថា effect ដើម្បីដាក់ទៅអាផ្ទៃពណ៌សហ្នឹងវារត់មានន័យថាវារត់យើងស្រឡាញ់ចង់បានវា slide show បែបណាក៏បានដែរបាទហើយ line នេះគឺសេរីនាទីបងប្អូនកលេចមកក្រោមតិចវានឹងដាក់នៅវិនាទីឲ្យយើងសេរីលឿនឬក៏យឺតបាទបន្តមកទៀតបងប្អូនយកកន្លែង layer នឹងដដែលនៅពេលបងប្អូនយក layer គឺយើងយកកន្លែង medium នឹងដដែលហើយយើងជ្រើសរូបភាពដើម្បីដាក់សម្គាល់នៅ logo បងប្អូនដាក់រូបភាព logo ដើម្បីសម្គាល់បងប្អូនដាក់រូបបងប្អូនក៏បានឬក៏ដាក់រូបអ្វីក៏បានដែរដែលយើងគិតថាដាក់ចំណាំក្នុង channel របស់បងប្អូនឥឡូវខ្ញុំអត់វែងឆ្ងាយទេគឺខ្ញុំដាក់រូបខ្ញុំតែម្ដងបាទគឺខ្ញុំដាក់រូបភាពនឹងហើយគឺខ្ញុំចូលទៅកន្លែង crop ម្ដងទៀតបន្តមកទៀតយើងបើកប៊ូតុងនឹងបន្តិចបាទហើយអញ្ចឹងនេះគឺជាទម្រង់បែបបត់ដែលយើងចង់បានថារូបភាពនឹងជារាងការ៉េរាងមូលត្រីកោណឬក៏រូបបេះដូងនៅខាងក្រោមតែខ្ញុំយករូបមូល
ហើយតមកខ្ញុំបរួមវាឲ្យទូចជាមួយនឹងប្រព័ន្ធទំហំផ្ទៃពណ៌សហ្នឹងមកបាទដល់ពេលដែលយើងបង្រួមវាទូចប៉ុនទំហំផ្ទៃពណ៌សហ្នឹងអញ្ចឹងបងប្អូនអូសវាទៅគៀនខាងបន្តិចមកបាទយើងយកដៃសកត់លើនឹងមកគឺវាអាចធ្វើការចលនាបានដែរបន្តមកទៀតយើងយកកន្លែង animation ហ្នឹងបាទអញ្ចឹងយើងរក animation ដើម្បីដាក់នៅ animation ដើម្បីឲ្យរូបភាពរត់មានន័យថាដូចខ្ញុំប្រាប់ពីដើមអញ្ចឹងគឺយើងស្រឡាញ់ទម្រង់បែបណាហើយបន្តមកយើង play វាសាកមើលតើវារត់មកអត់អូខេឥឡូវវាដំណើរការរត់អញ្ចឹងយើងដាក់មកដល់ពាក់កណ្ដាលនេះយើង scope អញ្ចឹងយើងយក layer យើងយកកន្លែង T មានន័យថា text យើងសរសេរអក្សរអញ្ចឹងខ្ញុំសរសេរដាក់ឈ្មោះ channel ខ្ញុំតែម្ដងគឺ sophath reel ហើយបើបងប្អូនចង់ search ក្នុង YouTube អីបងប្អូន search ជា sophath reel មកនឹងចេញឲ្យខ្ញុំមានវីដេអូជាច្រើនទៀតធ្វើអំពី YouTube ពី Facebook អំពីបង្កើត Gmail Apple ID និងការរៀបចំ channel មួយចំនួនបាទបន្តមកទៀតគឺបងប្អូនជ្រើសរើសកន្លែងអក្សរ A ហ្នឹងមានន័យថាយើងរកនៅ font size មានន័យទម្រង់អក្សរបែបណាជាអក្សរដូចក្នុង computer ជាដើមបាទឥឡូវខ្ញុំសាក play វាមកអូខេនេះគឺវាបាន load មកហើយបន្ទាប់មកទៀតគឺខ្ញុំត្រូវការដាក់វីដេអូដែលខ្ញុំបាន download ពី TubeMate មុននឹងបន្តិចហ្នឹងបាទបន្ទាប់មកគឺខ្ញុំត្រូវ select យក background ហើយខ្ញុំយកវីដេអូហ្នឹងនៅពេលដែលបងប្អូនចុចដៃលើផ្ទៃពណ៌ត្រួយជ័យហ្នឹងហើយយើង select វាមកបាទហើយបន្ទាប់មកទៀតគឺបងប្អូនត្រូវដាក់វាឲ្យវាបាត់អាផ្ទៃពណ៌ត្រួយជ័យហ្នឹងយើងចុចកន្លែងរូបនេះហើយបើកប៊ូតុងនោះនឹងបាត់ហើយបាទប៉ុន្តែវាមានពណ៌សកន្លែងចុចប៊ូតុងនឹងមកឲ្យអូខេបន្ទាប់ពីវា load មកបែបហ្នឹងហើយចឹងបងប្អូនយកដៃទៅចុចឲ្យចំកន្លែងដែលយើងនេះប៊ូតុង subscribe ហ្នឹងចឹងយើងអាចទាញវាទៅណាក៏បានដែរទាញវាទៅលើទៅក្រោមទៅឆ្វេងស្ដាំបង្រួមវាឲ្យទូចអីជាដើមដើម្បីឲ្យវាមើលទៅថាស័ក្តិសមជាមួយនឹងផ្ទៃជាមួយនឹងផ្ទៃពណ៌សហើយជាមួយនឹងអក្សរយើងឡើយខ្ញុំ play វាសាកមើលអូខេនេះគឺចេញមកបែបនេះហើយប៊ូតុង subscribe វាអត់រត់មកដល់អញ្ចឹងយើងអាចយកដៃសកត់តិចយើងអូសវាមកខាងមុខនឹងតិចមកហើយយើងទាញវាឲ្យស្មើជាមួយនឹងផ្ទៃពណ៌ត្រួយជ័យនឹងក៏បានដែរឬក៏ដាក់អត់ឲ្យស្មើក៏បានដែរបងប្អូនគិតថាស័ក្តិសមឥឡូវខ្ញុំ play វាម្ដងទៀតអូខេនេះពេលដែលយើងចុចប៊ូតុង subscribe ចុចសញ្ញាកណ្ដឹងគឺវាអត់ប៉ះពាល់ជាមួយនឹងឈ្មោះ channel យើងអញ្ចឹងវារៀងបាំងតិចអញ្ចឹងខ្ញុំទាញមកវាបន្តិចទៀតទេបាទនេះជាកន្លឹះងាយៗដែលយើងបង្កើតមានថាប៊ូតុង subscribe នៅក្នុង channel មិនបាច់ចាំ download ពីគេ copy ពីគេគឺយើងច្នៃប្រឌិតខ្លួនឯងយើងរកអ្វីដែលថ្មីអូខេឥឡូវខ្ញុំ play សាកមើលម្ដងទៀតបាទនេះគឺចុចប៊ូតុង subscribe ហើយឥឡូវខ្ញុំសាក play តែម្ដងអូខេនេះគឺអូខេបានប៉ុណ្ណឹងគ្រប់គ្រាន់នេះហើយស្រេចតែម្ដងបាទហើយជាចុងក្រោយខ្ញុំបាទសូមអរគុណដល់បងប្អូនទាំងគ្នាដែលចំណាយពេលតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទបើសិនមានចម្ងល់បងប្អូនអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបាទជាចុងក្រោយខ្ញុំសូមអរគុណសូមជម្រាបលា